ជំរាបសួរពុកម៉ែបងប្អូនជួបគ្នាសាជាថ្មីទៀតហើយថ្ងៃនេះនាងខ្ញុំសូមមកចែករំលែកពីវិធីប្រឡាក់សាច់ឲ្យមានរសជាតិឆ្ងាញ់ចាហើយមុននឹងចូលទៅដល់ពីវិធីធ្វើសូមពុកម៉ែបងប្អូនជួយ follow page ក៏ដូចជាជួយ subscribe channel YouTube របស់នាងខ្ញុំម្នាក់មួយផងណាដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូថ្មីៗជូនពុកម៉ែបងប្អូនជាបន្តទៀតចាហើយការប្រឡាក់សាច់ថ្ងៃនេះខ្ញុំអត់បានបង្ហាញពីគ្រឿងផ្សំទេអញ្ចឹងនៅពេលដែលធ្វើខ្ញុំនឹងប្រាប់បងប្អូនម្ដងមួយចាឥឡូវយើងចូលទៅដល់ពីវិធីធ្វើដំបូងខ្ញុំដាក់ខ្ទះឲ្យក្ដៅបន្ទាប់មកខ្ញុំចាក់ប្រេងឆាចូលចានៅពេលដែលយើងដាក់ប្រេងឆាក្ដៅហើយខ្ញុំដាក់ខ្ទឹមដែលយើងបានចិញ្ច្រាំឲ្យម៉ត់នឹងយកមកបំពងនៅជាមួយនឹងខ្លាញ់នឹងឲ្យវាឡើងក្ហមឡើងឈ្ងុយបងប្អូនឲ្យខ្ទឹមរបស់យើងនឹងឡើងស្រួយហើយឡើងឈ្ងុយល្អចាហើយសម្រាប់ខ្ទឹមបងប្អូនដាក់ទៅតាមបរិមាណសាច់ណាតិចច្រើនតាមចំណូលចិត្តទៅបងប្អូនចានៅពេលដែលខ្ទឹមរបស់យើងឡើងក្រហមឡើងឈ្ងុយល្អហើយខ្ញុំធ្វើការចាក់ទឹកសចូលបងប្អូនហើយសម្រាប់ទឹកសហ្នឹងដូចគ្នាបងប្អូនយើងចាក់តាមបរិមាណសាច់ណានេះខ្ញុំធ្វើទឹករៀងដូចច្រើនបន្តិចបើសិនជាបងប្អូនប្រឡាក់សាច់ច្រើនគឺយើងដាក់ទឹកនឹងទៅតាមប្រមាណសាច់ទៅតែថ្ងៃនេះខ្ញុំប្រឡាក់សាច់ទឹកកន្លះគីឡូទេតែខ្ញុំដាក់ទឹករៀងច្រើនបន្តិចអញ្ចឹងពេលដែលចាក់ខ្ញុំអត់ចាក់អស់ចាហើយនៅពេលដែលខ្ញុំចាក់ទឹកហើយខ្ញុំដាក់គ្រឿងចូលខ្ញុំដាក់ទឹកត្រីទឹកប្រេងខ្យងប៊ីចេងហើយនិងស្ករត្នោតចាហើយសម្រាប់គ្រឿងបងប្អូនយកទៅតាមរសជាតិតាមចំណូលចិត្តណាបងប្អូននៅពេលដែលយើងដាក់គ្រឿងហើយសព្វហើយយើងធ្វើការកូរគ្រឿងទាំងអស់នឹងឲ្យវាចូលគ្នាសព្វល្អណាបងប្អូនបន្ទាប់ពីគ្រឿងដែលយើងបានឆាចូលគ្នាសព្វល្អនឹងហើយគឺយើងកូរវាឲ្យសព្វល្អហើយយើងទុកអាគ្រឿងនឹងឲ្យវាពុះណាបងប្អូនទុកឲ្យវាពុះឲ្យវារៀងខាប់បន្តិចទៅដើម្បីឲ្យវាចូលជាតិគ្រឿងគ្នាបានល្អហើយបងប្អូនអាចភ្លក់មើលបានព្រោះនេះគឺយើងធ្វើទៅវាឆ្អិនណាស់អញ្ចឹងយើងអាចភ្លក់មើលរសជាតិបានទៅតាមចំណូលចិត្តបងប្អូនចង់បានប្រៃចង់បានផ្អែមអីតាមចំណូលចិត្តទៅចានៅពេលដែលយើងទុកឲ្យវាពុះល្អហើយយើងធ្វើការបិទភ្លើងយើងទុកទឹកគ្រឿងនឹងឲ្យវាត្រជាក់បងប្អូនអត់ចាក់ចូលសាច់ទាំងក្តៅទេនៅពេលដែលគ្រឿងរបស់យើងត្រជាក់ហើយគឺយើងយកមកចាក់ជាមួយនឹងសាច់ដែលយើងបានទុកត្រៀមប្រឡាក់ហ្នឹងបងប្អូនចាខ្ញុំចាក់ទៅវាទឹកហ្នឹងវារៀងច្រើនជាងសាច់បន្តិចដោយសារខ្ញុំប្រឡាក់សាច់តិចថ្ងៃហ្នឹងនៅពេលដែលយើងចាក់ទឹកគ្រឿងហ្នឹងចូលហើយយើងធ្វើការច្របល់ឲ្យវាចូលគ្រឿងសព្វល្អអាចាស្រ័យផងបងប្អូនថ្ងៃហ្នឹងខ្ញុំអស់ស្រោមដៃអញ្ចឹងខ្ញុំអត់បានធ្វើការច្បាច់សាច់ហ្នឹងឲ្យវាចូលគ្រឿងល្អឲ្យបងប្អូនទស្សនាទេអញ្ចឹងនៅពេលដែលខ្ញុំច្បាច់ហ្នឹងគឺខ្ញុំអត់បានថតទេណាបងប្អូនអាចាស្រ័យផងចានៅពេលដែលយើងច្បល់ចូលគ្នាសពគ្រឿងបានល្អហើយយើងអត់ទាន់យកទៅហាលភ្លាមទេបងប្អូនយើងផ្អាប់វាទុករយៈពេល1ម៉ោងទៅ1ម៉ោងកន្លះនៅពេលដែលយើងផ្អាប់វាទុករយៈពេល1ម៉ោងទៅ1ម៉ោងកន្លះគឺសាច់ជ្រូកនឹងវាចូលគ្រឿងបានល្អវាអត់មាននៅទឹកដូចដែលនាងខ្ញុំចាក់ដំបូងហ្នឹងឯណាបងប្អូនគឺវាចូលគ្នាខាប់បានល្អតែម្ដងចាហើយនេះជាសាច់ជ្រូកដែលខ្ញុំបានផ្អាប់រយៈពេល1ម៉ោងកន្លះហើយគឺលែងមានទឹកដូចមុនហើយគឺគ្រឿងនឹងវាចូលជាមួយនឹងសាច់ជ្រូកនឹងបានល្អតែម្ដងចាហើយបន្ទាប់មកយើងយកទៅហាលទៅជាការរួចរាល់ចាហើយសម្រាប់រូបមន្តមួយនេះដែរបងប្អូនបើសិនជាបងប្អូនយកទៅប្រឡាក់ជាមួយនឹងសាច់គោបងប្អូនបន្ថែមជាមួយនឹងម្ទេសហុយបន្តិចទៀតគឺមានរសជាតិឆ្ងាញ់មែនតើវានៅពេលដែលយើងហាលក្រៀមទៅវាដូចជាសាច់គោងៀតដែលគេលក់នៅផ្សារអញ្ចឹងណាបងប្អូនគឺមានរសជាតិឆ្ងាញ់ចាអរគុណពុកម៉ែបងប្អូនក្នុងការចូលទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមដល់ចប់អរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ